ដែលជាមនុស្សម្នាក់ដែលការរើសអើងលើស្រ្តីភេទប៉ះមែនសិនក្នុងការជឿនក្នុងការប្រកបរបស់ជំនឿជីវិតឲ្យតែសិទ្ធិសេរីភាពនោះគឺមិនប៉ះពាល់ទៅដល់សិទ្ធិសេរីភាពរបស់អ្នកដទៃច្បាប់ដែលមានស្រាប់យើងមិនអនុវត្តបានផងជាប្រកាសដាក់ថ្មីយកមកធ្វើអីទៀត បង្កើតឲ្យមានបាក់រដ្ឋបន្តឹង Facebook ធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអភិបាលខេត្តគួរតែទៅបានមកឆ្នោតពីប្រជាពលរដ្ឋសត្រីរងថ្ងៃនេះអ្នកដែលតស៊ូទៅលើដីធ្លីពំបានទទួលឱកាសក្នុងការរៀនសូត្រនោះទេដើម្បីសង្គមជាតិយើងរីកចម្រើនទាំងអស់គ្នាខ្ញុំអ៊ីនលីណាខ្ញុំអ្នកបន្តវិញ